ិតជាឃាតកម្មដ៏សាហាវដោយទុនលហាឡើងដល់កំពូលសូមប្រពន្ធរួមរៈមិនបានបណ្ដាលឲ្យបរោះនោះខឹងកាប់សម្លាប់នាងចោលបណ្ដាលឲ្យស្លាប់ក្នុងថ្លុកឈាមខេត្តកំពង់ធំដោយស្ត្រីជាប្រពន្ធម្នាក់ត្រូវបានជន់សង្ស័យជាប្តីកាប់ជាច្រើនកំបិតបណ្ដាលឲ្យដេកស្លាប់នៅក្នុងថ្លុកឈាមដោយសារតែភ្លើងប្រច័ននិងសំរួមរៈមិនបានហើយករណីកិច្ចកម្មដ៏រន្ធន់នេះកាលឡើងកាលពីព្រលឹមប្រមាណ 5:30 នាទីល្ងាចថ្ងៃទី21ខែកញ្ញាឆ្នាំ2023ដែលស្ថិតនៅចំណុចភូមិនាងសល្ងាចឃុំប្រឡាយស្រុកស្ទួងខេត្តកំពង់ធំហើយបតាប្រភពព័ត៌មានពីមន្ត្រីសមត្ថកិច្ចបានប្រាប់បណ្ដឹងថាករណីខាងលើនេះបង្កឡើងដោយជនសង្ស័យដែលមានឈ្មោះប៊ុនសួយភេទប្រុសជាប្តីអាយុ45ឆ្នាំដែលរស់នៅភូមិឃុំកាត់ហេតខាងលើដោយបានកាប់ទៅលើជនរងគ្រោះដែលមានឈ្មោះសោមសុជាភេទស្រីជាប្រពន្ធអាយុ44ឆ្នាំដែលរស់នៅភូមិឃុំជាមួយគ្នាបណ្ដាលស្លាប់ភ្លាមៗនៅនឹងកន្លែងកាត់ហេតហើយសមត្ថកិច្ចបានបញ្ជាក់ថាករណីខាងលើនេះមូលហេតុកើតចេញពីរឿងប្រច័ននិងសំរួមរៈមិនបានហើយក៏គួរបញ្ជាក់ផងដែរថាក្នុងករណីខាងលើនេះពេលទទួលបានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋភ្លាមសមត្ថកិច្ចបានចុះទៅដល់ទីតាំងកើតហេតុព្រមទាំងធ្វើការចាប់ឃាត់ខ្លួនជនសង្ស័យជាប្តីបញ្ជូនមកអធិការដ្ឋាននគរបាលស្រុកស្ទួងដើម្បីកសាងសំណុំរឿងចាត់ការបន្តទៅតាមនីតិវិធីច្បាប់ផងដែរ។